សិក្ខាបទ10អនុជានាមិភិក្ខវេសាមណររានំទស្សសិក្ខាបនានិ ទេសុចៈសាមណេរេហិសិក្ខិតំបាណាតិបាតាវេរមណីតថាគតអនុញ្ញាតនៅសិក្ខាបទទាំងឡាយ10ដល់សាមណេរទាំងឡាយចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លង1 2អត្តនីទានីវេរមណីចេតនាវាចាជាហេតុវាចាកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យ1 3ព្រមចរិយាវេរមណីចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តនៅធម៌មិនប្រសើរ1 4មុសាវាទាវេរមណីចេតនាជាហេតុវាចាកិរិយាពូលនៅពាក្យកុហក1 5សុរាមេរយៈចបមាតដ្ឋានាវេរមណីចេតនាជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទព្រោះផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យ1 6វិកាលភោជនីវេរមណីចេតនាជាហេតុវាចាកិរិយាបរិភោគនៅភោជនភោជនីអាហារក្នុងកាលខុស1 7នច្ចគីតវាតិតវិសោកទស្សនៈវេរមណីចេតនាជាហេតុវាចាកិរិយារំនឹងច្រៀងនិងប្រគំនិងមើលនៅលបែងដែលជាសត្រូវដល់កុសលធម៌1 8មាលាគន្ធវិលេបនធិរណមណ្ដនវិភូសនដ្ឋានាវេរមណីចេតនាវាជាហេតុវាចាកិរិយាទ្រទ្រង់នៅប្រដាប់និងតាក់តែងស្អិតស្អាងរាងកាយដោយការកម្រងនិងគ្រឿងក្រអូបនិងគ្រឿងលាបផ្សេងផ្សេង1 9ឧបាសយនមហាសយនាវេរមណីចេតនាជាហេតុវាចាសេនាសនៈដ៏ខ្ពស់ហួសប្រមាណនិងទីសេនាសនៈដ៏ប្រសើរ1 10ជាតរូបរចតបដិកហណាវេរមណីចេតនាជាហេតុវាចាកិរិយាទទួលកាន់យកនៅមាសនិងប្រាក់1អនុជានាមិភិក្ខវេសបនេរានំអ៊ិមានិទស្សសិក្ខាបទានិអ៊ិមេសុចៈសាមណេរេហិសិក្ខិតុតន្តិតន្ថិមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតនៅសិក្ខាបទទាំង10នេះដល់សាមណេរទាំងឡាយម្យ៉ាងទៀតអនុញ្ញាតឲ្យពួកសាមណេរសិក្សាក្នុងសិក្ខាបទទាំងឡាយ10នេះសូមអនុមោទនាលំដាប់តនេះខ្ញុំកណ្ណាសូមលើកយកនៅព្រះសតន្តបិដកខុទ្ទកនិកាយចតុថភាគ52លេខ4 3រឿងភិក្ខុសឹកព្រះសាសនាការប្រថាប់នៅក្នុងវត្តវេលវ័នទ្រង់ប្រពភិក្ខុសឹកមួយរូបត្រាស់ព្រះធម្មទេសនានេះថាយោនិពៈអ្នកថោបុគ្គលណាមិនមានកិលេសដោយពួកឈើក្នុងព្រៃជាដើមសឹកចេញទៅធ្វើចោលកម្មចិញ្ចឹមជីវិតបានឮថាវិខុជាសទ្ធិវេហារិកៈរបស់ព្រះមហាកាសបៈមួយរូបសំបីបានឈានទាំង4ហើយឃើញរូបអារម្មណ៍ដែលជាសត្រូវដល់ព្រហ្មចរិយៈក្នុងផ្ទះជាងមាសដែលជាអ៊ំរបស់ខ្លួនមានចិត្តជាប់ក្នុងរូបអារម្មណ៍នោះក៏សឹកទៅ តមកព្រោះតែខ្លួនជាអ្នកខ្ជិលច្រអូសមិនជួយធ្វើការងារពួកមនុស្សក្នុងផ្ទះក៏បណ្ដេញគេចេញគេសែបគប់មិត្តអាក្រក់ចិញ្ចឹមជីវិតដោយធ្វើចោរកម្មតមកថ្ងៃមួយពួករាជបុរសចាប់គេបានក៏ចងក្រពាត់ដៃទៅខាងក្រោយវាយដោយរំពាត់ផ្ដៅគ្រប់គ្រប់ផ្លូវបំបែកជា4ហើយនាំទៅកាន់ទីសម្លាប់ព្រះថេរៈទៅបិណ្ឌបាតឃើញគេត្រូវពួករាជបុរសនាំចេញទៅតាមទ្វារទិសខាងត្បូងក៏សូមឲ្យពួករាជបុរសបន្ធូរចំណងឲ្យធូរបន្តិចហើយពោលថាអ្នកចូលរលឹកដល់កម្មដ្ឋានដែលអ្នកធ្លាប់សន្សំមកក្នុងកាលមុនម្ដងទៀតដោយពាក្យដាស់តឿននោះគេក៏កើតសតិទៅចម្រើនចតុចតឈានឲ្យកើតគ្រានោះពួករាជបុរសនាំគេទៅកាន់ទីវិឃាតឲ្យគេដេកផ្ងាលើឈើអណ្ដោតដើម្បីនឹងប្រហារជីវិតគេមិនខ្លាចមិនតក់ស្លុតពួកមនុស្សចម្លែកចិត្តឃើញគេមិនភ័យខ្លាចមិនភ័យខ្លាចគ្រានោះអ្នកប្រហារដែលឈរនៅជុំវិញលើកកំបិតលំពែងនិងច្បោកជាដើមឡើងឃើញគេមិនភ័យតក់ស្លុតអ្នកផ្សេងទៀតក៏ពោលថាណែអ្នកដ៏ចម្រើនទាំងឡាយពួកអ្នកទាំងឡាយចូលមើលបុរសនេះចោគេមិនខ្លាចមិនរន្ធត់មិនញាប់ញ័រក្នុងកណ្ដាលនៃមនុស្សកាន់អាវុធក្នុងដៃច្រើនរយនាក់គួរអស្ចារ្យណាស់ណកើតសេចក្តីអស្ចារ្យនិងចម្លែកក្នុងចិត្តស្រែកលាន់ឡើងទៅក្រាបទូលរឿងនេះដល់ចំពោះព្រះរាជាព្រះរាជាទ្រង់ជ្រាបរឿងនោះហើយបងត្រាស់បង្គាប់ថាចូលលែងដោះលែងទៅគេទៅហើយស្ដេចទៅកាន់សំណាក់ព្រះសាស្តាក្រាបទូលរឿងនោះព្រះសាស្តាទ្រង់ផ្សាយព្រះរស្មីទៅកាលនឹងទ្រង់សម្ដែងព្រះធម៌ដល់គេទៅត្រាស់ព្រះគាថានេះថាបីយោនិពៈអ្នកថោវនាធិមុតតោវណមុតតោវណមេវធាវតិតាំងពុកលៈមេវៈបសថមុតតោនពៈណមេវៈធាវតិបុគ្គលណាមិនអាល័យក្នុងកហិភាពកិហិភាពដោយដើមឈើតាំងនៅក្នុងព្រៃមានចិត្តចោះសុបក្នុងព្រៃគឺតបៈធរជាអ្នករួចស្រឡះចាក់ព្រៃគឺតណ្ហាហើយស្ទុះទៅរកព្រៃគឺតណ្ហាវិញអ្នកទាំងឡាយចូលមើលបុគ្គលនោះឯងបុគ្គលនោះរួចចាក់ចំណងគឺករិយវៈហើយស្ទុះទៅរកចំណងគឺករិយវៈវិញអធិប្បាយគាថាព្រះគាថាទាំងនេះមានពាក្យអធិប្បាយដូចនេះថាបុគ្គលណាឈ្មោះថាមិនមានកិលេសដូចជាដើមឈើនៅក្នុងព្រៃព្រោះភាពនៃខ្លួនលះបង់ពួកដើមឈើដូចព្រៃពោលគឺអាល័យក្នុងភេទក្រហោះហើយចេញបួសបងអោនទៅក្នុងព្រៃគឺតបៈពោលគឺវិហារធំវិហារធម៌ជាអ្នករួចផុតចាកព្រៃគឺតណ្ហាបានដល់ចំណងគឺការគ្រប់គ្រងផ្ទះហើយនៅស្ទុះទៅរកព្រៃគឺតណ្ហាដែលជាចំណងគឺការគ្រប់គ្រងផ្ទះវិញទៀតអ្នកទាំងឡាយចូលមើលបុគ្គលនោះចុះបុគ្គលនោះរួចចលាស់ចាកចំណងគឺការគ្រប់គ្រងផ្ទះហើយនៅស្ទុះទៅរកចំណងគឺការគ្រប់គ្រងផ្ទះដោយដើមវិញគេស្ដាប់ព្រះធម៌ទេសនានោះនេះទាំងនៅលើឈើអណ្ដោតក្នុងកណ្ដាលពួកព្រះរាជបុរសដែលឃុំខ្លួននោះឯងដើម កំណត់ការកើតកំណត់ការកើតឡើងនិងការរលត់ទៅហើយលើកចិត្តឡើងកាន់ត្រៃលក្ខពិចារណានៅសង្ខារទាំងឡាយក៏បានសម្រេចសោតបត្តផលសោយសុខដែលកើតឡើងពីសមាបត្តិហោះឡើងទៅគាល់ព្រះសាស្តាតាមផ្លូវអាកាសថ្វាយបង្គំព្រះសាស្តាហើយបួសក៏បានសម្រេចព្រះអរហន្តក្នុងកណ្ដាលបរិស័ទព្រមដោយព្រះរាជានោះឯងដូច្នេះចប់រឿងភិក្ខុសឹកទុក្ខបាតាចនិតទុក្ខភិយបាតាចនិពយាសោកបាតាចនិតសោកាហោនទោសាពេពិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅ។